សូមគ្រប់ជំរាបសួរពុំមីងបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលមកកាន់ Channel វាសនាគំនូរចម្លាក់និង Page ជាងគំនូរចម្លាក់ខ្មែរបាទនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញពុំមីងបងប្អូនទាំងអស់គ្នាមកទស្សនានៅគំនូរដែលបានគូនៅក្នុង Resort មួយកន្លែងសម្រាប់ Resort នេះដែលមានទីតាំងនៅលើកោះរងសន្លឹមត្រង់ចំណុចភូមិ23ឬក៏យើងអាចហៅបានថាកោះ23បាទអញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍ចង់មកលេងកោះបងប្អូនអាចមកកោះ23បានបាទព្រោះមាន Resort យ៉ាងស្រស់ស្អាតរងចាំស្វាគមន៍បងប្អូនទាំងអស់គ្នាផងដែរបាទដោយសារ Resort នេះបានដេគ័រសួនច្បារយ៉ាងស្រស់ស្អាតពោពេញទៅដោយដើមផ្កានិងដើមឈើជាច្រើនដូចនេះធ្វើឲ្យមានខ្យល់អាកាសនិងទេសភាពយ៉ាងស្រស់ស្អាតនិងស្រស់ស្រាយមានម្លប់ត្រជាក់ត្រជាក់ពោពេញទៅដោយខ្យល់បរិសុទ្ធបាទហើយម្ចាស់ Resort បានក៏មកឲ្យខ្ញុំគូររូបភាពជាច្រើនដូចជារូបសត្វព្រៃនៅលើវិឡានីមួយៗដើម្បីឲ្យតកតងទៅនឹងសួនច្បារដ៏ស្រស់ស្អាតនេះបាទព្រមទាំងមានរូបភាពជាច្រើនទៀតនៅតាមរបងជញ្ជាំងវិឡានៅតាមរបងនៅតាមថ្មផងដែរបាទហើយខ្ញុំក៏សូមអរគុណដល់ThmorDa Resort ដែលបានផ្ដល់ការងារខ្ញុំមកធ្វើនៅក្នុង Resort នេះពិតជាស្រស់ស្រាយមែនទែនបាទព្រោះ Resort នៅលើកោះមានខ្យល់អាកាសបរិសុទ្ធច្រើនបាទហើយនៅក្នុង Resort ទាំងមូលនៅមានកន្លែងទស្សនាទេសភាពនិងកន្លែងស្នាក់នៅស្អាតៗជាច្រើនកន្លែងទៀតបាទបើសិនជាបងប្អូនមានចម្ងល់អ្វីអាចខមមិននៅខាងក្រោមវីដេអូនេះបន្តបានបាទហើយមួយទៀតសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់គូរគំនូរផ្សេងៗនៅតាមវត្តអារាមចេតិយផ្ទះបត់ហាងផ្ទះសំណាក់សន្តាគារឬក៏ Resort ដូចនៅក្នុងវីដេអូនេះសូមពូមីងប្រុសស្រីបងប្អូនខមមិនខាងក្រោមវីដេអូនេះផ្ទាល់ឬក៏ទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលបានដាក់នៅលើវីដេអូនេះនិងក្នុង description ផងដែរបាទដូចនេះបើចង់ដឹងថា Resort គូរគំនូរវិញខ្លះសូមតាមដានវីដេអូតាំងពីដើមដល់ចប់ទាំងអស់គ្នាបាទសូមអរគុណ